ើងនៅកោះត្រល់វត្តពោធិទីបារាមកោះត្រល់សមាគមពុទ្ធសាសនានៅវៀតណាមឥឡូវមកដល់វត្តខ្មែរយើងឡើងទៅលើយើងទៅឡើងទៅលើផងដល់វត្តខ្មែរយើងឡើងទៅវត្តមកកៅវិញហ៎ចត់ដល់ហើយតានេះនេះឡើងមកវត្តខ្មែរតំណាងយាយហួយមកដែរខ្ញុំឡើងមកហួយហួយខ្ញុំឡើងដល់ស្ទុងពោះអ្នកណាថាញ៉ែមកហួយហួយហួយកុំឲ្យដាក់អសោះមានកូនកាចអាមកហួយមែនហ្នឹងមែនតែនិយាយត្រូវមែនតែអត់ទេអ្នកណានិយាយអីហួយគាត់បោកប៉ាវ៉ាវ៉ានោះអូយមានកូនកុំដាក់ឈ្មោះហួយកាចចោលវាយឯងកូនចេះកាចអត់ញញុំហួយកាចអត់ចាកាចមែនណាកាមុនគាត់កាចអត់ចាខ្ញុំហួយប៉ុណ្ណឹងប៉ុណ្ណឹងលោកម្ចាស់តែចិត្តអត់អញ្ចឹងឯងតែមាត់ទៅឯងអាចគាត់គាត់ដល់វត្តហ្នឹងទីនោះដល់វត្តហ្នឹងទីនោះហ្នឹងវត្តវត្តខ្មែរមកដល់វត្តខ្មែរបងខ្ញុំហួយគាត់មកនេះចូលកាលមុនយើងគេហែបីដកឲ្យកាលមុនឯងផ្លេចបាត់ហ្នឹងអត់ឲ្យលោកម្ចាស់មកដល់វត្តខ្មែរនៅកោះត្រល ตอนนี้ลูกตอนข้างหาเตียงไงข้างกูจะหาสอบครับอ๋อหาเตียงนึงอ๋อไอ้ข้างกูจะมาเนี่ยนั่นไอ้ข้างกูมุนสอบน่ะปั้นกำนัดนะเนาดูไปนะข้างเตียงหมอสอบบ่าอีฉันเตอร์บ่ทางหายยืนงามนี้ทางซ้ายข้างซ้ายนะนะกำนัดนะโอ้ข้างหลังมอสนะจะสอบมาไปจะรันแท้มาไว้นั้นมาไว้สอบทางนั้นមកជាមួយនេះចឹងមកចិត្តសបអសត្រមកមួយទីតានេះខំកែវិញនេះបុកគូឡានស្លាប់ហើយវ
ត្តខ្មែរនៅកោះត្រង់បាទមកជួបមុនហើយបានជួបមុនដើម្បីការសាងសង់នៅទីនេះផងដែរអញ្ចឹងសូមមានញោមពុទ្ធបរិស័ទជ្រះថ្លាអនុមោទនាសូមអនុមោទនាបានញោមគាត់ចូលរួមក្នុងកម្មវិធីបាទត្រល់ហើយញាតិញោមពុទ្ធបរិស័ទគាត់បានជួយមកចូលរួមក្នុងវត្តនេះហើយនឹងសុខភាពទាំងសហគមន៍ទាំងសង្គមនៅវត្តខ្មែរយើងញាតិញោមនៅកោះត្រល់នៅមានតែវត្តមួយហ្នឹងសុខភាពទាំងកាយកម្មាវិជ្ជាកម្មបតិណាំបតិភិណាំមនោកម្មបណៃទីតេបតិភិណាបតិភិណាលិកាតវាដលបានតតេបតិភិណេអន្តនមតੰងអាវ៉ាម៉ាំងខ្លាញ់ទៅយកចាស់នេះចុះទៅវិញបងអូខេជាបាយមកនឹងបាត់ជំនឿកណ្ដាលឡូកោះត្រល់ទៅនោះភ្នំហ្នឹងញ៉ាំញោមនោះភ្នំចុះទៅក្រមហ៎ប៉ណ្ណបានប៉ណ្ណឹងឯងវត្តយើងវត្តខ្មែរយើងហ្នឹងហើយនេះទៅលើទៅលើទៅលើនេះទៅលើបងនេះចុះមកវិញទៅមក